បាទសូមស្វាគមន៍មកកាន់វីដេអូថ្មីរបស់យើងជាបន្តទៀតដែលថ្ងៃមុនយើងសិក្សាអំពី alphabet យើង alphabet យើងប្រែថាអក្សរយើងប្រែថាអក្សរអញ្ចឹង alphabet english and the alphabet តួអក្សរភាសាអង់គ្លេសយើងមាន26តួអញ្ចឹងយើងមានរួចយើងដឹងរួចមកហើយថាមាន A B C D E F G H I J K L M N O P Q R S T U V W X Y Z អញ្ចឹងទាំងអស់ហ្នឹងវាគឺជា alphabet របស់យើងអញ្ចឹងថ្ងៃនេះយើងសិក្សាទៅលើ consonant consonant យើងប្រែថាព្យញ្ជនៈអញ្ចឹងព្យញ្ជនៈរបស់យើងមានប៉ុន្មានអញ្ចឹងយើងចូលទៅដឹងទាំងអស់គ្នាអញ្ចឹង consonant របស់យើងអោះយើងរាប់B C D F G H J K L M N P Q R S T V W X Y Z ចឹងទាំងអស់នេះគឺជាព្យញ្ជនៈដែលភាសាអង់គ្លេសហៅថា consonant consonant ព្យញ្ជនៈចឹងយើងរាប់ទាំងអស់គ្នា1 2 3 4 5 6 7 8 9 10 11 12 13 14 15 16 17 18 19 20 21អញ្ចឹង consonant យើងប្រែថាព្យញ្ជនៈហ្នឹងវាមាន21តួយើងមាន21តួអញ្ចឹងនៅសរស្រៈអញ្ចឹងយើងគិតមើលថាស្រៈមានប៉ុន្មានបាទអញ្ចឹងស្រៈរបស់យើងមាន5អញ្ចឹង5វាមានអ្វីខ្លះបាទអញ្ចឹងយើងចូលទៅដឹងទាំងអស់គ្នាអំពី vowel របស់យើងអញ្ចឹងស្រៈយើងហៅថា vowels vowel យើងមាន a បាទ a eI O នឹង Z បាទទាំងអស់នេះគឺជាស្រៈអញ្ចឹង consonant របស់យើងមាន21បូកជាមួយនឹងស្រៈរបស់យើង5ទៀត26តួដែលយើងហៅថា alphabet អញ្ចឹងតួនៃភាសាអង់គ្លេសមាន26តួចែកចេញជា2ទៀតគឺព្យញ្ជនៈហើយនឹងស្រៈព្យញ្ជនៈយើងមាន21តួនិងស្រៈយើងមាន25ទូបាទ25ស្រៈអញ្ចឹងសម្រាប់វីដេអូនេះយើងសិក្សាតែប៉ុណ្្នឹងចុះសម្រាប់បងប្អូនឬក៏បងបងដែលមានបំណងឬក៏ទើបតែនឹងសិក្សានោះអញ្ចឹងឲ្យយើងបានយល់ទាំងអស់គ្នាអំពីព្យញ្ជនៈហើយនឹងស្រៈហើយវីដេអូបន្តទៀតខ្ញុំនឹងធ្វើវីដេអូពាក់ព័ន្ធនឹងអក្សរយើងវាបញ្ចេញសំឡេងអ្វីខ្លះបាទអញ្ចឹងវីដេអូនេះក៏សូមបញ្ចប់តែត្រឹមនេះនឹងតាមដាននៅវីដេអូបន្តទៀតបាទអញ្ចឹងក៏សូមអរគុណនិងសូមគោរពលា